Avatr 12 New Version Option Master សម្រាប់ឡាននេះគឺពិសេសខ្លាំងមែនតើរត់ដោយម៉ូទ័រ3ហើយបើកម្លាំងសេះវិញគឺស្ទុះខ្លាំងហ្មងដល់ទៅ900សេះជាងសម្រាប់ Avatr 12 version ថ្មីនេះគឺ upgrade មកជាមួយនឹង LiDAR ខាងលើមួយគ្រាប់ហើយក៏អត់ភ្លេចលេងមកជាមួយនឹង body kit មកជុំឡានដូចគ្នាហើយសម្រាប់យ៉ាន់គឺជាយ៉ាន់ signature របស់ Avatr 12ហ្មងដែលបំពាក់មកជាមួយនឹងដុំហ្វ្រាំង Brembo ពណ៌ក្រហមទៀតសម្រាប់ឡាននេះក៏បំពាក់មកជាមួយនឹងកញ្ចក់កាមេរ៉ា digital ទាំងសងខាង sensor មកជុំឡានកាមេរ៉ាមកជុំឡានហើយបើទ្វារវិញគឺជាប្រភេទទ្វារអូតូបិទបើកទាំង4ធ្លាប់តែឃើញ Avatr 12នៅលើដងផ្លូវពណ៌ខាងក្នុងពណ៌ក្រហមតែថ្ងៃនេះ Avatr 12គឺបង្ហាញរូបរាងមកជាមួយនឹងពណ៌ version ថ្មីគឺពណ៌ rock brown សម្រាប់ពណ៌ស៊េរីថ្មីនេះមើលអត់ចេះសាំភ្នែកទេមើលកាន់តែយូរកាន់តែស្អាតពណ៌គេចេញមកបែបសតុនហើយសុភាពទៀតសម្រាប់ឡាននេះក៏បំពាក់មកជាមួយនឹងដៃទ្វារស៊េរីថ្មី speaker Meridian ដល់ទៅ25គ្រាប់ដៃចង្កូតវិញគឺបែប4ជ្រុង slim កាមេរ៉ាវិញគឺមកជុំឡានមាន wireless charge កញ្ចក់មើលក្រោយក៏ជាកាមេរ៉ា digital មានកៅអីម៉ាស្សាក្តៅត្រជាក់ដល់ទៅ4កៅអីអញ្ចឹងសម្រាប់បងៗដែលចង់បាន Avatr 12គឺ First Class Auto មានគ្រប់ពណ៌គ្រប់ជម្រើសជូនចង់បានពណ៌ខាងក្រៅសក៏មានខ្មៅក៏មានហើយបើពណ៌ខាងក្នុងវិញមានទាំងពណ៌ក្រហមជាមួយនឹងពណ៌ version ថ្មីគឺពណ៌ rock brown អញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងបងអាចអញ្ជើញមក showroom First Class Auto ផ្ទាល់ក៏បានឬក៏តាក់ទងតាម link Telegram ខាងលើនេះក៏បានដូចគ្នា។